ែរឿងអីដែលប្រហារជីវិតលោកនោះសុនអ៊ូធ្វើជាកាពីលោកកាពិតគឺចង់ដណ្ដើមសិទ្ធិកងតបពីលោកតែម្ដងហឹមថ្ងៃណាមួយពួកគេទាំងអស់គ្នាប្រកាសជាដឹងថាពួកកាយើងនេះមិនមែនជាមនុស្សធម្មតានោះទេមែនហើយលោកបេតុកក្លាហានអស់ចាបាទគាត់បានពួកឯងសម្រាប់យើងចោលទៅហេតុអីបានជាចាប់យើងយកមកចោលទុកចោលនៅទីនេះលោកបេតុកស៊ឺវ៉ាងហេតុអីបានជាត្រូវចាប់ខ្លួនមកទីនេះដែរលោកបេតុកស៊ឺវ៉ាងមើលទៅពួកយើងកិច្ចបិទផុតពីការស្លាប់ហើយមែនទេសុនអ៊ូឯងមកឆោតយើងចាប់ខ្លួនយើងយ៉ាងនេះយើងមិនលើកលែងឯងទេបើក្រត់បាក់ឯងដោះលែងយើងឲ្យត្រឡប់ទៅបៃឈិនយើងប្រយុទ្ធគ្នាម្ដងទៀតដើម្បីឲ្យដឹងឈ្នះចាញ់ឲ្យយើងដោះលែងលោកហ៎គួរអស់សំណាច់មែនថ្ងៃនេះលោកត្រូវយើងចាប់ខ្លួនបានតែយើងមានមូលហេតុអីទៅកាប់ចាក់ជាមួយលោកបានកាយទៀតយើងធ្លាប់ឮសុតអ៊ូបង្កើតបញ្ជាទ័ពមិនដឹងស្មានថាលោកជាមនុស្សថោកទាបយ៉ាងនេះទេសង្គ្រាមនៅហានស៊ួយបាក់កំតែអ៊ូជឿជាអ្នកជួយនោះម្លេះលោកត្រូវយើងចាប់បាត់ទៅហើយទើបតែថ្ងៃនេះចាប់លោកបាននោះចាប់ទុកថាល្អនឹងលោកពេកហើយថ្ងៃនេះក៏តបអ៊ូចាប់ខ្លួនយើងបានចង់សម្រាប់រឿងមួយយ៉ាងណាតាមចិត្តចុះស្រ័យចំណងគេទៅលោកចង់យ៉ាងម៉េចការដែលសុនអ៊ូខ្ញុំនៅប្រទេសជូក៏ធ្លាប់ល្បីឈ្មោះលោកស៊ូវ៉ាងយូរណាស់ហើយដែរលោកមេតបស៊ឺជាមេតបដ៏ខ្លាំងប្រកែកនៃប្រទេសជូថ្ងៃនេះបានជប់លោកពិតជាដូចគេនិយាយមិនខុសមែនខ្ញុំសុនអ៊ូនាំតបមកវាយលោកមិនស្គាល់ភូមិសាស្ត្រនៅប្រទេសជូគឺត្រូវការមេតបជូដើម្បីបម្រើរាជការអ៊ូវិញចោលយើងចោះចូលជាមួយនឹងព្រះអង្គអ៊ូបែបទេប្រកបហើយលោកមេតបស៊ឺបានប្រកាសជាដឹងច្បាស់ជាងយើងទៅទៀតស្ដេចជូនៅក្មេងមិនដឹងអីតោះទៅសោះមិនវេញញែករកខុសត្រេះគឺស្ដាប់តែការបញ្ចុះបញ្ចូលរបស់ហ្វៃអូជីដូច្នេះប្រទេសឈូពេលនេះគឺជាទឹកដីរបស់ហ្វៃអូជីទៅហើយឯហ្វៃអូជីគេមាននាងវ៉ានៅអូជីនៅក្បែរខ្លួនគេទៅហើយតើលោកមានសង្ឃឹមអីអាចកាន់អំណាចបញ្ជាទ័ពបានទៀតខ្ញុំគ្រាន់តែសោកស្ដាយចំពោះលោកប៉ុណ្ណោះលោកមេតបសុននិយាយត្រូវមែនប្រទេសអូជូបជុំអ្នកខ្លាពូកែគ្រប់គ្នាបើលោកមេតបស៊ឺប្រប់ចោះចូលដូចយើងយើងមិនធ្វើឲ្យលោកខកចិត្តនោះទេប្រកូនណាមានបន្ទូលដល់ម្លឹងថាយលោកនឹងចាំគិតគូដល់ណាទៀតយើងមានឋានៈជាមេតបឈូប្រទេសអ៊ូវៃប្រទេសឈូយើងមានរឿងអីជួយដល់សត្រូវនោះចောက်ខ្ញុំចុះចូលជាមួយនឹងប្រទេសអ៊ូឯងឲ្យខ្ញុំសាប់ទៅភាសាជាងលោកមេតបស៊ូវ៉ាងនិយាយនេះខុសហើយក្តីក្លាហានរបស់លោកអាចទុកជាមេតបកំពូលនៃប្រទេសអ៊ូបានហេតុអីចង់សម្លាប់ខ្លួនយ៉ាងនេះសំលុកគិតឲ្យបានច្បាស់លាស់សិនទៅបើលោកមេតបព្រមចុះចូលប្រទេសអ៊ូលោកអាចជាមេតបប្រចាំស្រុកបានមេតបប្រចាំស្រុកអរព្រះគុណព្រះអង្គដែលអនុគ្រោះដល់ទូមកុំស៊ឺបាំងសុកចិត្តចុះចូលជាមួយប្រទេសអ៊ូបំរើប្រទេសអ៊ូលោកមេតបស៊ឺឆាប់ក្រោកឡើងបោលោកមេតបចេញក្រោកឡើងអេឡានីលោកជាមេតបរបស់នគរអ៊ូហើយដូច្នេះត្រូវស្ដាប់តាមបញ្ជាសុនអ៊ូខ្ញុំសំលុកលើកតបត្រឡប់ទៅនគរឈូវិញចុះឲ្យខ្ញុំត្រឡប់ទៅជំរំវិញមែនទេលោកត្រូវទៅនៅជាមួយអ៊ូជឿហើយធ្វើជាអ្នកបង្កប់របស់ខ្ញុំអ៊ូជឿមានការប្រុងប្រយ័ត្នណាស់ឥឡូវខ្ញុំត្រូវកងតបអ៊ូចាប់ខ្លួនពេលត្រឡប់ទៅវិញអ៊ូជឿគេប្រកាសជាមជឿខ្ញុំទៀតទេទុកចិត្តចុះប្រកូនណាបានរៀបចំជួយលោកមេតបរីរាល់អស់ហើយសំលោកកំរំអីយូលីមកបួយកំមត់ដឹកពេកសាសាតិចតិចណាកំមត់ដឹកពេកជួយកាត់ចំណោះគ្នាទៅកំមត់ដឹកពេកសាសាពួកឯងស្ដាប់ច្បាស់
យើងត្រូវតែលួចចេញពីទីស្អាតស្អាតត្រឡប់ទៅប្រទេសឈួររបស់យើងវិញស្ដាប់បានទេបាទអូបាទបាទតោះចាប់ចាប់អញ្ចឹងអញ្ចឹងពួកយើងចាប់ចាប់ហ្នឹងចាប់ហ្នឹងស្ដាប់ទៅអីអីឡើងរឺអត់ឡើងពួកវារត់ហើយពួកវារត់ទៅលឿនលឿនចាប់លឿនចាប់តាមលឿនlưa lưa lưa chặt đây lưa tập bây giờ lưa làm tư lưa lưa chặt to lưa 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 chặt to lưa chặt to lưa chặt to lưa chặt toលោកវិតតសុនសឺវាងនាំកោកតបឈូរត់បាត់ទៅហើយលោកណាលោកវិតតសុនសឺវាងគួរឲ្យទុកចិត្តទីគេព្រមចុះចូលប្រទេសអ៊ូដោយស្បោះទីគេគ្មានបំណងចុះចូលប្រទេសអ៊ូទេប៉ុន្តែការធ្វើពុតចុះចូលជាមួយយើងនេះគឺជាវិធីមួយដើម្បីយើងចាត់ការអ៊ូជាងសូមប្រងទុកប្រទេសចុះរឿងរបស់សឺវាងគឺនៅក្នុងកណ្ដាប់ដៃទូលបង្គំទាំងស្រុងលោកមេតបសឺវ៉ាងលោកត្រូវកងតបអ៊ូចាប់ខ្លួនហេតុអីបានជាវិលត្រឡប់មកវិញខ្ញុំបាទសម្រាប់អ្នកយាមរបស់ប្រទេសអ៊ូហើយរត់ចេញពីជំរំទាំងយប់អូអ្នកប្រចាំការកងតបអ៊ូមិនក៏ប្រហែលម្លេះបានជាបណ្ដោយឲ្យលោករត់ចេញពីជំរំតបរបស់គេតាមពិតគឺស៊ុនអ៊ូដោះលែងលោកទីដឹងលោកមេតបលោកពិតជាស្មាត់មិនខុសមែនស៊ុនអ៊ូធ្វើជាឲ្យខ្ញុំសម្រាប់អ្នកយាមរបស់គេរួចហើយរត់ត្រឡប់មកជំរំតបវិញហើយទៅនោះដល់សារខ្ញុំសន្យាជាមួយសុនអ៊ូថាធ្វើជាអ្នកយកការឲ្យកងតបអ៊ូឯនេះពិតជាថ្លើមធំណាស់ស៊ឺវ៉ាងឯហ៊ានចោះចូលនឹងកងតបអ៊ូផងហើយលោកបិតបក៏បារម្ភអីកាលនោះខ្ញុំមិនស្ដាប់តាមការទូន្មានរបស់លោកបិតបអ៊ូជឿបានជាជាប់អន្ទាក់របស់សុនអ៊ូទីបំផុតត្រូវគេចាប់ខ្លួនបានការពិតខ្ញុំគួរតែសម្លាប់ខ្លួនប៉ុន្តែខ្ញុំដូចជាមិនអស់ចិត្តទេចៃដន្យសុនអ៊ូគេឲ្យខ្ញុំចោះចូលជាមួយគេខ្ញុំក៏ធ្វើជាចោះចូលទៅខ្ញុំសន្យាជាមួយគេថានឹងធ្វើជាអ្នកយកការរបស់ប្រទេសអ៊ូមើលទៅលោកពិតជាស្មោះនឹងប្រទេសឈូមែនពិតជាអញ្ចឹងមែនទេបើខ្ញុំចុះចូលជាមួយសុនអ៊ូបែនោះខ្ញុំចាប់បាច់និយាយរឿងនេះចំពោះមុខលោកមេតបទាំងពីរធ្វើឲ្យរឿងខ្ញុំបាច់ការធ្វើអីពីព្រោះលោកដឹងថាយើងជឿលោកបានជាលោកធ្វើយ៉ាងនេះចំពោះមុខយើងបើលោកមិនជឿខ្ញុំទេខ្ញុំរស់នៅក្នុងលោកនេះក៏គ្មាននៃអ្វីទៀតដែរលោកមេតបសុវាងកុំធ្វើអញ្ចឹងឲ្យសោះណាក់វ៉ាកុំគាត់ខ្ញុំអីខ្ញុំស្លាប់ដើម្បីបញ្ជាក់ការពិតទៅចុះឲ្យខ្ញុំស្លាប់ទៅអ៊ូជីវហេតុអីបានជាមិនហាមឃាត់គេផងឥឡូវនេះយើងមិនតន់ជឿទេតើគេពិតជាជួបមកកប់របស់សុនអ៊ូឬមួយយ៉ាងម៉េចមេតបស៊ឺវ៉ាងនៅជាមួយខ្ញុំយូរឆ្នាំហើយគឺជាមនុស្សដែលលោកម្ចាស់ហ្វីទុកចិត្តបំផុតឥឡូវលោកមេតបស៊ឺយកក្តីស្លាប់មកបញ្ជាក់ការពិតប៉ុណ្ណឹងហើយលោកនឹងមិនជឿទៀតទេទោះជាយើងជឿលោកក៏ដោយក៏សុនអ៊ូមិនជឿថាលោកជាអ្នកចោះចូលគេដោយស្មោះដែរនៅពេលដែលកងតបសុនអ៊ូមកដល់យើងនឹងឲ្យគេជាប់អន្ទាក់របស់យើងវ៉ៃលោកប៉ាជីនឹងចូលទៅដល់រាជធានីហើយឲ្យទៅវ៉ៃចូលដល់ប៉ាជីយើងប្រកាសជាអាចវ៉ៃចូលដល់រាជធានីលោកមិត្តអើជាស៊ីការវ៉ៃចូលប៉ាជីមានការពិបាកជាខ្លាំងពួកយើងកុំឲ្យឆេះឆាវពេកសុនអូខ្ញុំគិតថាគួរទៅវ៉ៃឲ្យតាន់សភាពការដើម្បីកាន់កាប់យកប៉ាជីកងទ័ពយើងធ្វើដំណើរវែងឆ្ងាយមានការនឿយហត់ជាខ្លាំងប្រគល់ណាពួកយើងនាំគ្នាបោះជំរំនៅទីនេះសិនចុះឲ្យតោរបស់យើងសម្រាប់សិនដើម្បីត្រៀមប្រយុទ្ធនៅប៉ាជីសឺវ៉ាងឲ្យដំណឹងទៅសុនអ៊ូយប់នេះកងតបយើងនឹងឆ្លៀតពេលកងតបអ៊ូទៅតែមកដល់មិនទាន់ឈរជើងស្រួលយើងនឹងទៅអុកលុបពួកវាសរសេរសម្បត្តិរួចហើយឲ្យទៅសុនអ៊ូលឿនមិនតបអិនប៉ុងបាទបញ្ជាឲ្យតបទាំងអស់ដកខ្លួនចេញពីជំរំមុនថ្ងៃលិចអីដកខ្លួនចេញពីជំរំហ៎ត្រូវហើយមិញជាបានទទួលសារសង្កេតរបស់ស៊ឺវ៉ាងថាកងតបឈូយប់នេះនឹងមកអុកឡុកពួកយើងហើយអិនប៉ុងលោកដឹកនាំកងតបមួយចំនួនលាក់ខ្លួននៅក្បែរទីនោះពេលដែលកងតបឈូមកដល់ត្រូវចាត់ការពួកវាតែម្ដងបាទយ៉ាប្រូគឺអ៊ូជីវ៉េទីនេះជាចំណុចប្រកាសរបស់អ៊ូជីវ៉ាយ
គេដឹងថាកងតបយើងឈរជើងមិនទាន់រឹងមាំគេធ្វើការវាយលុកប្រកាសជាបានជោគជ័យអ្នកប្រុសឲ្យកងតបខ្ញុំមកក្រុមខ្ញុំនឹងចាប់ខ្លួនវាទុកឲ្យអ្នកប្រុសចាត់ការអ៊ូជីធ្វើការតែងប្រឹងប្រយ័ត្នជានិច្ចយើងដឹងថាគេវាយលុកហេតុនេះគេមិនមកដល់ផ្ទាល់ទេប៉ុន្តែយើងត្រូវតែត្រៀមមនុស្សមួយក្រុមពិនិត្យសកម្មភាពរបស់ពួកវាសិនបើលោកមេតបអិនប៉ោបានជោគជ័យគឺជាការស្រេចប៉ុន្តែបើមិនបានសម្រេចយើងនៅតាមជួយលើកមេតបអិនប៉ោនៅពេលក្រោយបាទកំរត់ណាស់គៀបកំរត់ណាស់គៀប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 កំរត់ណាស់គៀបណាស់គៀបអូអាយតបបានអ្នកនេះហ៊ានមកអុកឡុកយើងផងឯងកុំនិយាយច្រើនពួកយើងសម្រាប់ចូលទៅចូលបាញ់ព្រួយមើលទៅសឺវ៉ាងពិតជាចោះចូលនៅប្រទេសអ៊ូយើងពិតប្រកបយើងវាយចូលប៉ជីម្ដងនេះពិតជាជោគជ័យមិនខាតលោកមិនតបយើងលះបង់ជីវិតកងតបច្រើនយ៉ាងនេះដើម្បីឲ្យសុនអ៊ូជឿជាក់លើខ្ញុំខ្ញុំដូចជាមិនអាចចិត្តសោះតាមពិតខ្ញុំមិនចង់ធ្វើអ៊ីចឹងទេសុនអ៊ូក្លេកក្លត់បើយើងមិនឲ្យកងតបយើងស្លាប់មួយចំនួនសុនអ៊ូប្រហែលជាមិនចាញ់បោកយើងទេលោកមិនតបសឺវ៉ាងអ៊ូជឿស្គាល់ពីទឹកចិត្តសុនអ៊ូច្បាស់ណាស់រឿងនេះស្រេចទៅលើលោកមេតបអ៊ូជីវចាត់ការចុះយើងមិនឲ្យពួកគេស្លាប់ដោយអត្តញ្ញោទេយើងនឹងយកឈាមរបស់សុនអ៊ូមកសងអ្នកទាំងអស់គ្នាវិញលោកមេតបសុវ៉ាងលោកចាសសម្បត្តិមួយច្បាប់ទៅសុនអ៊ូទៀតដើម្បីឲ្យគេមានព្រៀបបន្តិចចុះហើយឲ្យកងតបទាំងមូលក្នុងមួយថ្ងៃត្រូវកាត់បន្ថយអាហារមួយពេលដើម្បីឈ្នះលើសត្រូវឲ្យបងប្អូនយើងអត់បាយមួយរយៈពេលចុះអំបញ្ញមិញសឺវ៉ាងផ្ញើសារមកនិយាយថាយប់នេះមានស្បៀងបញ្ជូនមកជំរំតបជួរហើយស្បៀងជារឿងសំខាន់បំផុតសម្រាប់កងទ័ពលោកមិនតើអត់ប៉ុបាទយើងពឹងឲ្យលោកទៅប្លន់ស្បៀងទៅនេះមកឲ្យបានបាទអ៊ូជីដើម្បីការពារស្បៀងទៅនេះប្រកាសជាដាល់តាមផ្លូវកាត់ដូច្នេះលើកធ្វើយ៉ាងណារងចាំពេលស្បៀងម្ដងប្លន់យកតែម្ដងចាំឲ្យច្បាស់ណាទទួលបជាចិញ្ឆៃលោកនំកងតបដែលអាចទុកចិត្តបានទៅការពារលោកមេតបអិនប៉ាតេដើម្បីការពារក្រែងអ៊ូជីយកស្បៀងធ្វើជាអន្ទាក់សម្រាប់ចាប់គាត់អ្នកប្រុសលើកដាក់ឲ្យខ្ញុំទៅការពារលោកមេតបអិនប៉ាហេតុអីបានឲ្យខ្ញុំប្រយុទ្ធនឹងសត្រូវអ៊ូជីប្រើក្បួនតបមិនទៀងទាត់ធ្វើបើយើងយល់ចិត្តរបស់គេខ្លះខ្លះដែរប៉ុន្តែយើងត្រូវតែប្រុងប្រយ័ត្នបន្តិចការពិតគេក៏ជាមេតបប្រកែកម្នាក Hey, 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 h
ពីវោហើយគឺកងតអ៊ូអ្នកសៀបបែរហើយគិតយ៉ាងម៉េចទៅអ្នកសៀបប្រយ័ត្នមកអ្នកសៀបមិនទៅគួរឲ្យដល់សៀបយើងជាមេតបប្រទេសអ៊ូឈ្មោះអិនប៉ថ្ងៃនេះយើងត្រូវការស្បៀងរបស់ពួកឯងចាប់ទម្លាក់ស្បៀងចោះយើងមិនសម្លាប់ពួកឯងទេមកដល់ចាប់ទៅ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 ពួកយើងដឹកយកស្បៀងត្រឡប់ទៅវិញទៅពួកយើងត្រឡប់ទៅវិញលោកដាក់ប្រាប់យាយដល់អ្នកនរគ្នាអត់ទេមកឆាប់ឡើងយឺតក៏មកឆាប់ឡើងឆាប់ឡើងរៀបប្រយ័ត្នប្រយែងមកដាក់ឡើងហ្នឹងចាំមិនយឺតយឺតដាក់យឺតយឺតក៏មកខំព្រះអង្គអត់បោអត់បោជួយលើកឆាប់ឡើងឆាប់ឡើងតែពួកមកជួយលើកគ្នាបាទខាងនោះទៅហើយស្ដាប់នៅខាងនោះទៀតហ្នឹងថ្ងៃនេះយើងប្លន់ស្បៀងពីអ៊ូជីវច្រើនណាស់មើលទៅកងតបឈូនៅប៉ជីប្រកាសជាទុកទុនបាត់ទីចំដៃកងតបពូយើងនឹងវាយលុបប៉ជីនៅក្នុងពេលខាងមុខនេះយើងបានស្បៀងលើកនេះគ្រប់គ្រាន់កងតបយើងចំនួន10ថ្ងៃហើយព្រះអង្គអត់ទៅទៅយឺតដល់កុំខំអេដល់ទៅទីខាងនោះទៀតឬឡើយទៅទៀតអាមួយមួយក៏បខំក៏បខំយ៉ាប្រយ៉ៃណាអូជីវស្បៀងរបស់យើងត្រូវកកតបពូខ្លាត់ទៅពិតជាខាត់បងធន់ធន់ខ្ញុំបានផ្ញើសារពីច្បាប់ឲ្យទៅសុទ្ធពូពូយើងពិតជាមានការខាត់បងធន់ធន់ណាខ្ញុំជឿថាសុទ្ធអ៊ូប្រកាសជាជឿថាខ្ញុំស្មោះត្រង់ជាមួយនឹងកងតបអ៊ូហើយយើងនឹងឲ្យសុទ្ធអ៊ូសងការបង្ខារបស់យើងមួយធ្វើជា10ជម្រាបលោកមេតបស៊ឺវ៉ាងនាំកងតប3000នាក់រត់ទៅប្រទេសអ៊ូបាត់ទៅហើយពេលណាចេញដំណើរទើបតែឆ្លងផុតខ្សែព្រៀងរបស់ពួកយើងថាម៉េចពួកឯងបណ្ដោយឲ្យកងទ័ពចំនួន3000នាក់រត់ចេញពីជំរំទឹកកណ្ដាលថ្ងៃត្រង់យ៉ាងនេះគ្នារបស់យើងកំពុងតាមពីក្រោយហើយសូមលោកបិទតបកុំបារម្ភពួកគេមិនតន់តណាឆ្ងាយទេយើងនឹងតតាវាតាមចាប់ខ្លួនស៊ឺវ៉ាងឲ្យទល់តែបានកុំអាឆេវឆាវស៊ឺវ៉ាងបានជារត់យ៉ាងនេះទ័ពចំនួន3000នាក់ប្រកាសជាបថយស្លាប់ហើយពួកយើងដេញពីក្រោយក៏តាមមិនតន់ដែរបើតាមតន់ជាមិនផុតគឺមានការកាប់សម្លាប់គ្នាសត្រូវអ៊ូនៅចំពោះមុខយើងយើងមិនចង់កាត់បន្ថយកងទ័ពរបស់យើងទេម្យ៉ាងទៀតយ៉ាងបីទៀតសុនអ៊ូជាមនុស្សមានប្រាជ្ញាឆ្លៀវបើយើងយកស៊ឺវ៉ាងធ្វើជានុយក៏វាអត់ប្រយោជន៍ដែរបើសិនជាយើងដេញតាមពីក្រោយសភាពការមិនតាន់ដឹកជាយ៉ាងណាយើងនឹងជាប់អន្ទាក់សុនអ៊ូលោកមេតបមានប្រសាសន៍នេះពិតជាត្រឹមត្រូវណាស់ទុកថាស៊ឺវ៉ាងមានសំណាងល្អចុះចេញវិជាទៅកុំដេញតាមឆ្ងាយពេកបើតាមមិនតាន់អាចឆាប់ត្រឡប់មកវិញភ្លាមបាទសង្គ្រាមបានប្រកាសឥឡូវគិតយ៉ាងម៉េចធ្វើតាមផែនការខ្ញុំនឹងថាធ្វើយ៉ាងណាហើយប្រកាសសង្គ្រាមកងទ័ពឈូហាក់ដូចជាបង្ខំពេកហើយតាមយើងយល់បើចង់រស់ពួកឯងឆាប់ចុះចូលយើងទៅទៅវិញប្រាប់លោកមេតបរបស់ឯងបើសិនជាមិនចុះចាញ់ទេដល់ពេលនោះគេក៏គេចបាត់ផុតពីសេចក្តីស្លាប់ដែរថ្ងៃស្អែកចាប់ផ្ដើមប្រយុទ្ធនៅពេលព្រឹកយើងរៀបចំក្បួនតបតាមសំណុំពរក្រាបទូលព្រះអង្គពិតជាប្រយុទ្ធថ្ងៃស្អែកមែនមានរឿងអីមិនប្រយុទ្ធសូមប្រងទុំមានព្រះតម្រិះលោកបារម្ភជ្រុលពេកហើយធ្វើយ៉ាងនេះហាក់ដូចជាឲ្យកងតបឈូកក្អេងក្អាងពេកម្យ៉ាងទៀតកងតបយើងធ្វើដំដាប់ពីឆ្កាយមកមិនចឹងធ្វើអ្វីឲ្យវាយូរពេកទេអស់លោកគិតទៅមើលនៅពីក្រោយខ្នងកងតបឈូកគឺស្រុកប៉ជី
นุดูจิลุกมีตบสุนบานยิงจังสรกปอจีปีบ้านดุไว้ลุกนะบ้ากองตอบชูดอกตือสรกปอจีดอลปีดูยื้อประยุทธ์มาดอกตี้ก็มันง่ายตายสำคัญติดดูคือปัญหาเสบียงได้ยื้อมีนก้าบร้อมบ่มพอดยื้อยุลธาชลิดปีกองตอบชูสมประยุทธ์ยื้อหนึ่งไว้โจ้ปอจีนี่ชีวิตที่ละอ่อนนะพระองค์ตัวบังคุ้มกับปงแต่บารมมาตัวปีนี้สุวรรณมาตอนพญาสารสมงัดอายุหายกองตอบชู้มันดังทัวใส่คละทั้งไอ้ใส่ตัวบังคุ้มคล้ายจะมีการทรัพย์ลุยทั้งไอ้ใส่เรียบจำกระบุนทัวสักกองตอบชู้ประกาศจีขมิ้นวิธีตุบตัวหนึ่งที่ดอลปีดูยึดจำมือโลกไปตอบสุดเรียบจำกระบุนตอบได้แบบใดสุดอู่ตาลูกยุ่งยังไม่ได้ประกันนะมิ้นมาตัวตรมตรนะลูกยุ่งถากดอลเป็นประโยชน์ชิมวยนังกองตอบชูให้เหมือนตีเข้มกับปงตะกินแต่อู่จื้อเก็บปลาละใบไอ้ไอ้เล่าดิสว่างเกี่ยวโจโจชิมวยลูกเบตอบให้เหมือนตีประกันนะเรื่องนี้เหมือนเป็นทอมัดนะด้วยแต่ปุยเยสมันตีตามมือเติมลูกประหารจิบันเกิดกู้รวยให้เหมือนตีเกบันพญาซาประกาศสังเกตยบนิสิวังประกาศจิมิสกรรมเพียบเกจังไว้หรือกจังจะโจยังไอตบตบันกำลังเสียบชมซ้อนเสียบเสียบเสียบชมเสียบกำลังเสียบชมซ้อนเสียบชมไม่ก็หมดตอนเคยสิวังมิสกรรมเพียบจังเออเดี๋ยวเราทำไปอ๋อเลิกแต่เด็กจังสายมีการบอลนะสมริกาเมียมนุษย์มันแน่ใจจับครูนกิจังชุบลูกมีทับซุนเนี่ยนะจังชุบขยมขยมคือสว่างเอากิจุลมาเตียงออกคณิจุลตะเบนเจ้าเรื่องไม่ต้องซื้อมาแต่จมเจ๊งมีสภาพการแปรปรวนเลยลูกไม่ตอบชาวบ้านน้องกองต้องไปปอนเนี่ยเราไปโจโจจะไม่เดือดลูกเฮ้ยน้องไปปอนเนี่ยไอ้เล็บปกินไหนนะรู้จักมันข้างกระเรมีมนุษย์ตามไปกระไรตีเซน่าบ้านน้องกองตอบโจมั้ยบ้านชิบสันก็ไม่รำคาญกองตอบยิงสำหรับไอ้สัตว์บ้านยิงในทวีตตามสมมติบ้านจังตกอักชมจีเนนอมมุกนำไปช่วยดับพันการระบาดลูกเหลืองนี่ไงนี่ลูกในหัดเป็นไงยลอ้อสำหรับสันช็อปสายนี้ยังเกิดกลุ่มดาวเทียนลูกไม่ตอบสนพระองค์ไม่ประกันบลูกชมชมตายแต่เราเป็ดดับไปซองประกันพระองค์วิ่งไอ้เลิกชมนำกองตอบปีเสะใบปอนเนี่ยมาโจโจจมวยโลกสลับรู้จมวยดังโลกสมลูกไม่ตอบไม่ตายยลพร้อมนึกชมพองเติบอันตีเลือกมันช่วยเฟอร์กิการยิงชนะไปยังก็ไม่ประมาทในฮอตติดเองชมปะทอยสลับเอาเลือกดีกู้ตังเจ็ดแอบปองจมูกตาเฮ้ยชมสกัดช่วยดาวพระองค์อู้ประช่างจมูกดาวพระองค์ชูบ้าสมัยกิการเลือกดีเหมือนบานตีชมสลับเติบภาษาจีนบ้าพระองค์มันสนับเปียดในลูกในเย็นนี้มาเชื่อปฏิญญาในโลกไงมันไปกูสอบตีชมมันมาเชื่อบรรลุจับบานมีพระบนสระเลยชมทัวอย่างดีคือนำไปใส่จะท้อตัวเชื้อซาบในครองสมารภูมิกอกช่วยมันสอกสไดได้เรื่องไม่ต้องในเย็นนี้ปัจจัยกูอาจจะเพิ่มครั้งนะบังจังเขียมรีบจังไอ้กองตอบแต่ใบปอนระบาดโลกทวีการติดจ่อปั่นแต่สมานิยมเจริญนะทหารก็มาดำคานตรองไอ้อะไรจะจ่อสายนี้ติดลองสมารภูมิจำยังกึศบรรทออกคุณลูกไม่ตอบซื้อวางชมมันเป็นคุณลูกไม่ตอบตีเอ้ลูกไม่ตอบกระดกแล้วฮะเตียนบ้านน้องลูกไม่ตอบซื้อเธอสำระไอ้บ้านสรุปบทเต้บ้านลูกไม่ตอบสมจริงจีชัยลูกชับแต่ดักน้องตอบจำนวนใบปอนเนี่ยบอกสื่อไว้จนมาบทเตยมาตะกี้กูตุกจัดดียกจัดตึกนักรอบจำนวนมนุษย์
កុំអោយចូលជំរំធំឯសោះហើយមើលការខុសត្រូវបានស្រួលបួនកុំអោយដាក់ហើយប្រេះផ្ដាសបាទលោកមិតបៀបជាបាទឲ្យពួកគេចូលមកជុំសិនរាប់ចំនួនមនុស្សឲ្យច្បាស់កុំឲ្យខុសម្នាក់សោះឲ្យពួកគេចូលមកពួកឯងស្រាប់ឯបានកងទ័ពអ៊ូមានបទបញ្ជាតឹងតែងអ្នកទាំងអស់គ្នាមិនអាចដើរទៅដាក់បដិបដាបើមិនចឹងទេត្រូវកាត់ទោសតាមច្បាប់ទ័ពអ្នកប្រុសចំនួន 3,000 នាក់ម្នាក់ក៏មិនខ្វះដែរចំពោះសិវាគិតយ៉ាងម៉េចលោកទទួលមើលការខុសត្រូវចំពោះសិវាកុំឲ្យមាត់កោឲ្យសោះបាទលោកមិនតបលោកមិនតបមើលគេស្រួលបួលយើងយល់ថាម្នាក់នេះមិនស្មោះនឹងយើងទីបាទបាទអាយធ្វើយ៉ាងណាយកតែជូនលោកមិនតបកិច្ចការនេះសំខាន់ណាស់កុំឲ្យមានការថ្លាត្រួយអីសោះទៅចុះបាទអកេតចាកុំខត់គេសោះតែគឺជាដាក់យកកអេកុំអត់កអីនេះសិវាគិតយ៉ាងម៉េចឡំផាត់ជំរំគេអចិនហើយរងចាំបញ្ជាពីខ្ញុំណាលោកតាចាបាទបាក់វាបជាពីលោកបិតបធំលោកមិនអាចចេញតាមបានទេយើងត្រូវការជួបបិតបរបស់ឯងវារឿងអីកើតឡើងអ្នកប្រុសយើងមិនឲ្យលោកតាទេនិយាយទៅវិញសិនបើមានរឿងអីកើតឡើងលោកទទួលខុសត្រូវបែបទេពេលដែលលោកចេញពីជំរុំតបអ៊ូមានអ្នកដឹងទេគ្មានទេតើសុនអូគេមានការសល់សៃលើបីតបស៊ូវ៉ាងទីល្អណាស់គាត់ណាប្រសើរណាស់មើលទៅសុនអូគ្មានអីគួរឲ្យអស្ចារ្យទីគេជាប់ម្ទាក់របស់យើងហើយថ្ងៃស្អែកកុំសង្ឃឹមថាអាចរត់រួចឲ្យសោះស៊ូវ៉ាងលុបលោលុបលោចង់ចេញមកប្របានលើតែត្រូវខ្ញុំដាច់ចូលទៅវិញអ្នកនំសាចេញផុតពីស្មានណារយៈពេលបបោចេញបញ្ជាចាប់ខ្លួនសឺវ៉ាងភ្លាមបាទពួកឯងចង់ធ្វើអីយកត្រូវការជួបមិនតបរបស់ពួកឯងឥឡូវនេះយើងនាំឯងទៅជួបលោកមិនតបយើងហើយយើងបើឯងហ៊ានកម្រើកក្បាលរបស់ឯងនឹងធ្លាក់ដល់ដីអីមានរឿងអីហ្នឹងមានរឿងអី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 កើតឡើងចាំបាច់ហ្នឹងមិនដល់ហ៊ានព្រាបដាស់យើងនឹងសម្រាប់ចោលបាទសុំចោលចាញ់
ยื่นหนึ่งตุกชีวิตเอาเจ้าจังไอ้จีเนียดอกบุกไปดิไอ้ดาบเรียกที่ลุงน้องปกเข้มตนะน้องตนะเนี่ยปวดเชี่ยวเสียดเสียดกำกรักลูกบีตอบลูกยุ่งจะลำกับชมเฮยชมโจโจจะบุกกอดตอบอุติว่าได้จีเนียดดังลือชมขมิ้นจัดขบตีเรื่องมวยถ่ายลูกบีตอบบานเปี่ยนจะจับรามาปีนะสินะจำเลิศบ้านลูกเลยนะกี่รถตลับตัวอีกบาทเฮยชมบีบบลองจังรีการปรับลูกได้เออรู้บุญลูกไปตอบจัดคนกี่บ้านส้มลูกก็มือสุดในกี่ดีไปเด็ดประดาษซะฮะได้มันจะกี่รุ่นมันเนี่ยนี่จะชนกับสานะกี่จังตลับแต่สกวิ่งมันยังตีประสายนึกมีการประโยชน์เนี่ยกี่ประกอบจะมีการเผยคลายนึกปิดชมมีการทวีปหายกี่กระดดบัตเตอร์แต่มาดองนึกปิดแต่เจอจับคลุ้นนำไปการเพียคลุ้นกี่ประกอบจะมีการเผยนะគេអត់បាននិយាយអីទេម្នាក់នេះចូលចិត្តនិយាយកុហកចូលចិត្តប្រាល្បិចបើសិនជាគេចង់មូលមកកាច់ការប៉ិននោះគេនឹងទម្លាក់កំហុសមកលើខ្ញុំមែនសូមលោកមេតបកុំជឿគេអសោះខ្ញុំស្មោះត្រង់ចំពោះលោកមេតបណាមិនមានចិត្តងាករេពីលោកមេតបទេគេរត់ផុតពីជំរំតំរបស់នគរឧទៅហើយលោកមេតបលោកកុហកខ្ញុំតិចដឹងសត្វតែជាការប៉ិនហេតុអីបានជាលោកមេតបចោទខ្ញុំថាមានចិត្តក្បត់ខ្ញុំមិនមែនក្បត់នឹងលោកទេលោកមើលស្លាប់សុនអ៊ូខ្ញុំពេកហើយលោកស្មាត់តែគេនោះអាចគេចផុតពីជំរំតំរបស់នគរអ៊ូមែនខ្ញុំមិនយល់ពីនៃរបស់លោកទេម្យ៉ាងទៀតនៅលើខ្លួនរបស់គេមានជាប់សម្បត្តិដ៏សំខាន់មួយច្បាប់ទៀតផងលោកបិទតបលោកពិតជាជឿពាក្យយ៉ាងម៉ារ៉ាមែនមើលតែម្នាក់នេះប្រហែលជាទៅនៃជំរំតំរបស់អ៊ូជឿទៅហើយបានន័យថាលោកបិទតបមានការសង្ស័យលើខ្ញុំមែនទេបើសិនជាលោកមិនព្រមនិយាយបន្តិចទៀតមានគេនិយាយជំនួសអ្វីដែលលោកនិយាយនេះខ្ញុំស្ដាប់មិនយល់ទេលោកបានធ្វើអីខ្លះលោកដឹងខ្លួនឯងច្បាស់ណាយ៉ាប្រូគេទៅពីរយៈបានសារភាពអស់ហើយស្អែកនេះលោករួមដំណើរទៅជាមួយខ្ញុំព្រះអង្គបួនតបមករៀបចំរួចរាល់ហើយលោកមិនទប់សុទូនេះគឺជាក្បួនអីទៅនេះគេហៅថាក្បួនត្រីកោណខាងមុខប្រៀបដូចជាក្បាលព្រួយអញ្ចឹងសម្រាប់ពុះបំបែកក្បួនតបរបស់សត្រូវឯខាងឆ្វេងខាងស្ដាំគឺជាកងតបត្រៀមប្រយុទ្ធរងចាំទទួលបញ្ជាប៉ុណ្ណោះកងតបអ៊ូប្រាក្បួនត្រីកោណកងតបយើងក៏ប្រាក្បួនដូចគ្នាចាំមើលតើអ្នកណាខ្លាំងជាងអ្នកណាបិចបាត់ជីមិនទាន់ឃើញសុវ័កជីបងអ
เฮ้ยเคยเต้ขบวนตอบระบอกกี้ชิวจะบาลเฮ้ยจำเมื่อบันทึกเถอะขบวนตอบสุนอูอาจปรากาปาร์ตี้ใต้เบอร์ตึ๊งโดยจะมีเพียบชิวจะบาลได้ขบวนได้รีบจำรู้เฮ้ยให้ไอ้บ้านจะมีกาปลายพลุอย่างนี้ลุงมีตอบสุนปราวิธีปลายกลาพระองค์รุ่งจำแต่ตัวจอกกลับดูบ้ามันใจไปยุดดีเอาการในกระลอกพอดเฮ้ยขบวนไตรการรวมดำนายจมวยหนึ่งช่ำหางช่วยหางสนามจีนแน่จมนุ้ยไว้โจสำรองโจสำรองโจลูกสนุกองตอบชู้กับพุ่งแต่ไว้สำรองโจว่าเฮ้ยพระองค์ก็มารำไอ้กองตอบบ้ายืมกับพุ่งแต่ทีมพุ่งใส่กันไปให้ลำปอดกองตอบชู้แต่อัตมาดองเจ็งไปจีเต้งไอ้กองทัพพวกเกี้ยจะมาแต่ก็ต้องไปยึดจมูกกองทัพชุดเด็ดต่อไพระองค์กองทัพชูใจระเบิดไอ้เลยโจครองการลำปอดระบาดยืนเฮยอุจิวกิดทลบมาเรียนกับปีศาจได้ปีนี้กิดดังขาคลุ้นทะเลโจครองกบุญสไนกับใบระบาดยืนปนแต่ปัจจุบันสไนเกิดดังยืดเปลี่ยนมาแต่ยังพระองค์ปีนี้กองทัพระบาดยืดลำปอดกองทัพชูต่างสรงหายบําใบครั้งช่วยหนึ่งครั้งสตั้มมันอาจชอบเครียบอันตีพระองค์ตุ๊กไอ้ตู้บังคุ้มจีเนะนำมุกนำใบกำจัดกองทัพชูแต่มาลองลูกเจ็บตะเบือจ่อลูกไม่ทบสุดอุบิจีกองทัพดาวดิบดาสุดเฮ้ยพวกยืดเต้ากี่ลำปอดหายพวกยืดเต้ากี่ลำปอดหายดักถอยตู้ดอกถอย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 สอเมริกาสมตัวพระองค์ลูกไม่ทบกองทัพชูกำปองตะดอถอยเฮ้ยกองทัพชูตามปิดขมิ้นไอ้กู้อาจารย์ซ้อนี่ชื่อระบบบัญชาตะวิ่งเตวดาเอ้ยประเทศชูหันไอ้บ้านจะเตวิดีเป็นนานบ้านของโอจิวดาวทอยตลอดปอจีกลายเป็นการประยุทธ์เหลืองนี้กองตอบชูมีการขัดบังทุนงนนะเมื่อเตอร์ซอลกำลังตบประหารจิมันบ้าเปียกกระดาลพ้องกลับตูกองตัวรบยิงรีบจับซาจิทำไมละเว้ยหาชลิดออกกาบอกดอลไว้สำรกโจต่อตะเตียนทเวอย่างหน้าไว้เวียร์ฮดดาริชนีลูกไปตบสนยุ่งจังเลยตู้มาก้มยุ่งทำมาตอนบ้านตีการชนะเป็นปีชนะได้คณิชนะบกามคริตเต้นั่งกี่หาทายชนะได้ปรากำลังมนุษย์ปีนี้ตอบชูบัดบังเปียกกระดานแม่นแต่กิมินตอบเลือกเชียงยิงฉันนะปุ้ยยิงมันอายปลายวิธีไวลุกได้บังคอมบันตียิงก็มันจังต่อตัวจังปีมกได้ปีเพื่อกำลังโตระบกีในฉันจิ้งกำลังโตระบกยิงเดือดไล
តបឈូពេលនេះដកថយទៅមែនប៉ាជីជាកន្លែងពិបាកវាយលុកបើយើងចង់វាយលុកប៉ាជីដោយមកខំប្រកាសជានាំនៅគ្រោះថ្នាក់ស្លាប់នឹងរបួសដល់កងតបយើងច្រើនទៀតដូច្នេះហើយយើងមិនអាចវាយជុលប៉ាជីបានទេបើវាយបកទៅវិញប្រកាសជារបួសបង្ខាត់ធ្ងន់ធ្ងរណាកងតបយើងធ្វើដំណើរវែងឆ្ងាយហត់ដូចណាបើសិនជាមានយុទ្ធសាស្ត្រល្អវាយជុលប៉ាជីភ្លាមភ្លាមអញ្ចឹងកងតបរបស់យើងក៏មានទឹកចិត្តឡើងវិញដែរសំខាន់ស្បៀងអាហារនៅឆ្ងាយបើស្បៀងមិនទាន់ពេលនោះគឺជារឿងដំណំដល់ខ្លាំងបងវាយជុលប៉ាជីយើងមិនបានសម្រេចទេហើយតបយើងច្បាស់ជាមានការជុលច្បាល់មិនខានរឿងរ៉ាវក៏កាន់តែច្រើនឡើងថែមទៀតនេះជារឿងគ្រោះថ្នាក់ណាស់ណែបើតាមយោបល់លោកមេតបគិតយ៉ាងម៉េចទូលបង្គំគិតថាកិច្ចការដែលចាំបាច់នោះគឺមិនឆោតតបឈូចេញពីប៉ាជីបើមិនឆោតបានហើយយើងប្រើវិធីផ្សេងទៀតដើម្បីយកឈ្នះពួកវាឲ្យបានលើកនេះគឺជាវិធីមួយឈ្នះប៉ុន្តែខ្ញុំបារម្ភកងតបឈូគេមិនព្រមចេញមកខ្ញុំបានឲ្យអ៊ីនប៉ននឹងចេញឆាយទៅប្រកាសប្រយុទ្ធជាមួយពួកគេហើយបើមិនចេញមកទេចាំយើងពិភាក្សាទៀតតាមយោបល់លោកមេតបបើនេះថាយើងត្រូវតែរងចាំមានវិធីផ្សេងទៀតទេហ៊ីមិននឹកស្មានថាយើងប្រជាជ័យក្នុងដៃស៊ឺវាំងយ៉ាងនេះប្រហែលពេកហើយឥឡូវនេះនិយាយអីក៏អត់ប្រយោជន៍ដែរគួរតែរកវិធីបដិសពួកវាទៅដកប្រជារាស្ត្រមនុស្សក្នុងស្រុកស្បៀងទាំងប៉ុន្មានត្រូវដុតចោលទាំងអស់កងទ័ពអ៊ូត្រូវការស្បៀងយើងមិនបដឲ្យគេយកស្បៀងរបស់ប្រជារាស្ត្រយើងបានទេបាទមិនយូរប្រហែលពួកគេនឹងដកថយដោយខ្លួនឯងចំណែកយើងនឹងធ្វើការវាយបកលើពួកវាវិញនៅក្នុងពេលនោះម្យ៉ាងទៀតឲ្យកូនក្រុមតូចៗធ្វើការអុកឡុកក្រុមស្បៀងរបស់ពួកគេប្លន់បានក៏ប្លន់ទៅបើប្លន់មិនបានដុតចោលបាទតែកុំចូលជ្រៅពេកគ្រាន់តែអុកឡុកទឹកចិត្តកងទ័ពពួកវាបានហើយលោកមេតបមានគេយកលិខិតប្រកាសសង្គ្រាមមកទៀតហើយយើងមិនទៅណាទេអ្នកណាប្រឆាំងនឹងបជាប្រហារជីវិតបាទសំទូប្រងកងទ័ពឈូនៅតែបិទទ្វារចិត្តមិនព្រមចេញមកប្រយុទ្ធទោះជាយើងជាយ៉ាងណាក៏ពួកគេមិនឆ្លើយតបមិនព្រមតបដៃទូបង្គំនៃជីឆាយបានទៅដល់ខាងមុខកំពែងកងទ័ពឈូគេមិនយកព្រួញបាញ់ពួកទូបង្គំមិនដឹងថាគិតយ៉ាងម៉េចទេកងទ័ពឈូដូចជាខ្មោចចូលអញ្ចឹងយើងប្រើពាក្យអាក្រក់យ៉ាងណាជេរប្រជារាស្ត្រពួកគេយ៉ាងណាពួកគេដូចជាស្ដាប់មិនឮទូបង្គំជាស្ដីរាល់ថ្ងៃស្ទើរតែរួយបាត់ទៅហើយមើលទៅយើងវាយលុកតែម្ដងទៅសំរេកាសំទូប្រងក្រុមដឹកស្បៀងសំជុលកោប្រងឲ្យពួកគេចូលមកបាទសំទូប្រងក្រុមដឹកស្បៀងរបស់យើងទទួលការរំខានពីកងតបឈូក្រុមរបស់យើងបានចាប់ខ្លួនកងតបឈូជា100នាក់ហើយស្បៀងរបស់យើងត្រូវគេបំផ្លាញពាក់កណ្ដាលព្រះអង្គស្បៀងរបស់យើងត្រូវគេប្លន់ស្បៀងរបស់យើងទុបទួលមិនបានមួយខែទេសូមព្រះអង្គមានព្រះតម្រេះបងអាចចេញទៅវិញចុះបាទបីជាកងទ័ពយើងប្រើប្រាស់របស់ក្នុងស្រុកប្រមូលផលដំដំដកស្បៀងអាហារពីប្រជាកសិករកាន់តែច្រើនកាន់តែល្អព្រះតបឈូបានត្រៀមស្បៀងមុនទៅហើយស្បៀងត្រូវគេដុតចោលប្រជាកសិករត្រូវបញ្ជូនទៅកន្លែងផ្សេងដូច្នេះនៅខាងក្រៅប៉ាជីគ្មានសល់ស្បៀងទៀតទេឥឡូវនេះគិតយ៉ាងម៉េចពួកយើងមិនត្រូវដាច់បាច់ស្លាប់ទេដែលចាំបាច់នោះដែលខាត្រូវបញ្ឆោតកងទ័ពឈូឲ្យចេញមកបញ្ឆោតបញ្ឆោតយើងបានស្ដាប់ប្រមាណ100ដងទៅហើយលោកត្រូវរកមធ្យោបាយដោះស្រាយផងកំពីសឹករបស់លោកតាអស់ហើយព្រះអង្គសូមកុំខ្ញាល់អីព្រះអង្គមិនមែនថាពួកយើងគ្មានមធ្យោបាយទេបាទហើយបាទហើយថ្ងៃក្រោយនិយាយគ្នាទៅយើងអស់កម្លាំងណាស់លោកថាលោកមានមធ្យោបាយមិនក៏លោកបាននិយាយព្រះអង្គទូមង្គំខ្លាចធ្វើឲ្យលោកមេតបសុនមានការជឿចិត្តហើយអីទៅ
្រះអង្គមិនតន់ត្រង់ជ្រាបទេការដែលលោកមេតបសុននៅក្នុងប្រទេសឈីគាត់ជាមួយនឹងលោកមេតបអ៊ូជីវរាប់អានគ្នាដូចជាបងប្អូនមកកើតអញ្ចឹងក្រោយមកគ្រួសារទាំងពីរមានការប្រឆាំងគ្នាឪពុករបស់លោកមេតបសុនឈ្មោះសុនភីបាននាំគ្នាទៅសម្រាប់គ្រួសារអ៊ូជីវទាំងមូលគ្មានសមម្នាក់អ៊ូជីវបានធ្វើអ្វីៗគឺដើម្បីសងសឹកឲ្យគ្រួសាររបស់គេអ៊ូជីវគឺជាមនុស្សដែលមានចិត្តអំនួតហើយមានគំនុំយ៉ាងខ្លាំងជាមួយគ្រួសារតកូនសុនបានយកគំនុំរបស់គេមកបញ្ឆោតគេគេប្រកាសជាជ្រុលច្បាប់ហើយចេញមកប្រយុទ្ធនេះជាវិធីល្អដែរនេះពិតជាវិធីល្អមែនប៉ុន្តែក៏ឡោមមកលោកមេតបសុនតែងតែយល់ថាមិនគប្បីចំពោះអ៊ូជីវវិធីនេះគាត់នឹកឃើញយូរហើយប៉ុន្តែគាត់មិនយកមកប្រើដូច្នេះបានជាធ្វើឲ្យលោកមេតបសុនមានការស្មុគស្មាញនឹកអ្វីក៏មិនឃើញកិច្ចការប្រទេសជាតិសំខាន់ជាបញ្ហាផ្ទាល់ខ្លួនយើងយល់ថានេះជាវិធីល្អលោកទៅចិត្តក៏ជាប់ក្រាបទូលអូជីវអាចជន់កំសាកបើក្រត់បើបើទ្វារចេញមកឯងប្រកាសជាមិនហ៊ានឯងក៏ដូចជាឪពុករបស់ឯងចឹងដែរឯងស្មានថាយើងមិនដឹងពីប្រវត្តិឯងបែបទេឪពុកឯងឈ្មោះក៏ហ្វាននៅប្រទេសឈីបានប្រព្រឹត្តអំពើអាក្រក់ថោកទាបបំផុតទីបំផុតគេខ្លួនឯងក៏ត្រូវស្លាប់ដែរប្រៀបជាមួយនឹងឪពុកឯងឯងអត់ជាឪពុកឯងទៅទៀតឯងគឺជាពូជចង្រៃគ្រួសារទាំងឡាយត្រូវប្រហារជីវិតក៏ឯងមិនមាត់មិនកគិតតែពីរត់យករួចខ្លួនមានអីអស្ចារ្យទៅអោះឯលូឯរត់មកដល់ប្រទេសឈូធ្វើជាទាសកររបស់គេតើឯងសមជាមនុស្សប្រុសទេអោះបងប្អូនមើលចុះឃាតករសម្លាប់ឪពុកគេនៅចំពោះមុខហើយគេបែរជាលាក់ខ្លួនមិនហ៊ានចេញមកពិតជាកំសាកមែនមនុស្សកំសាកឯងជាមនុស្សកំសាកអត់បានការជួនកំសាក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 ពួកយើងប្រចាំនៅប៉ោជីបើសិនជាប៉ោជីបាត់បង់ទៅកងតបអូប្រកាសជាឆ្លងកាត់ទន្លេឈិញស៊ួយចូលមកដល់រាជធានីបន្ទាប់ទន្លេឈិញស៊ួយជំរាបលោកមេតបកងតបអ៊ូនៅខាងក្រៅស្រែកលោឡាខ្លាំងណាស់កុំរវល់អីក៏ប៉ុន្តែលើកនេះគេជាយើងខុសពីមុនខុសរបៀបណាខ្ញុំមិនហ៊ានជំរាបទេលោកនិយាយមកចោះយើងមានរឿងអីខ្លាចគេជេរនោះពួកគេជេរថាលោកមេតបគឺជាមនុស្សចោរម្សិលជាមនុស្សកំសាកហើយពួកគេនិយាយថាពួកគេនិយាយថាលោកមេតបភ្លេចពីគំនុំដែលគេសម្រាប់គ្រួសារកូនចៅគ្រួសារតកុលគាត់ជាមនុស្សខ្លាចស្លាប់ហើយសុទ្ធតែគេថាម៉េចជាទីសកលទីហ៊ានបាទអាយយកសម្បត្តិនេះទៅឲ្យកងតបឈូធ្វើយ៉ាងណាយកដល់ដៃអ៊ូជីវកុំភ្លេចណាលោកមីតបសុនឲ្យឯងយកតឲ្យគេកុំឲ្យខកការបាទជំរាបលោកមីតបកងតបអ៊ូផ្ញើសម្បត្តិមួយច្បាប់ថាជារបស់សុនអ៊ូយកមកបាទThank you.
លោកមិនទប់លោកមិនទប់មិនទប់លោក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 មិនទប់កុំឈឺឆៅលោកមិនទប់លោកមិនទប់កុំឈឺស្ងប់ទៅតាំងចិត្តស្ងប់ទៅលោកមិនទប់លោកមិនទប់កុំទៅលោកមិនទប់តាំងចិត្តស្ងប់លោកមិនទប់លោកមិនទប់លោកមិនទប់កុំទៅសោះកុំទៅលោកមិនទប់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 ណែសពរីកាព្រះអង្គព្រះអង្គលោកមេតបលោកមេតបប្រតិឈូអ៊ូជីវបោះតែម្នាក់ឯងទេឲ្យកជិលមកគេសុំឲ្យលោកមេតបសុទ្ធទៅជួបគេតែម្នាក់ឯងសំប្រយុទ្ធមែនទេអូជឿលោកបិទបសុនបានជួបបិទចាស់រួចហើយហ៎មានបានសម្ដែងសម្ដានយ៉ាងណាទៀតជីបៃលោកប្រើវិធីថោកទាបយ៉ាងនេះធ្វើឲ្យសុនអ៊ូខ្ញុំអាម៉ាស់មុខជាខ្លាំងលោកចាត់ទុកខ្ញុំជាមនុស្សប្រភេទណាសុនអ៊ូខ្ញុំមានមុខមាត់អីរស់ក្នុងលោកនេះទៀតលោកសុនអ៊ូការធ្វើសឹកគឺត្រូវតែប្រើល្បិចប្រើគ្រប់ល្បិចហ៎ប្រើល្បិចចំពោះតំគឺជារឿងធម្មតាទេប៉ុន្តែចំពោះខ្ញុំជាមួយនឹងអ៊ូជីវលោកដឹងច្បាស់ណាស់តើខ្ញុំមានមុខមាត់អីទៅជួបជាមួយអ៊ូជីវឲ្យខ្ញុំទៅជួបគេរបៀបម៉េចទៅសុនអ៊ូការពិតយើងក៏មិនចង់ធ្វើអ៊ីចឹងដែរប៉ុន្តែកងទ័ពរបស់យើងមិនអាចនៅទីនេះយូរតទៅទៀតទេយើងត្រូវតែបញ្ឆោតអ៊ូជីឲ្យចេញប្រយុទ្ធយើងធ្វើនេះគឺដើម្បីសុភមង្គលទាំងមូលលោកបេតបកុំខឹកអីកុំខឹកអីតាមពិតនេះក៏ជាព្រះតម្រិះរបស់យើងដែរលោកបេតបតែតនិយាយថាសុភមង្គលតាទឹកមែនទេហើយនេះហើយសូមលោកកុំបង្កាត់នៅបញ្ហាផ្ទាល់ខ្លួនទៀតទោះជាបណ្ដាច់ចិត្តក៏យើងត្រូវតែធ្វើដែរព្រោះថាលោកមេតបបានជាតាក់ចិត្តរួចទៅហើយយើងជួយសម្រេចជូនលោកឲ្យលោកមេតបអូជាអ្នកចាត់ការបានហើយពួកយើងគិតគូរបន្តិចទៅមើលថ្ងៃស្អែកគួរតែប្រយុទ្ធយ៉ាងណាអ
ចេញមកជាឲ្យពួកគេបាត់ទ្វារចេញទៅប្រយុទ្ធអ្នកដែលកាត់បានក្បាលព្រះអង្គអ៊ូសុនអ៊ូនឹងបានទទួលរង្វាន់ជាដីធ្លីមាសសុទ្ធប្រាក់សុទ្ធបាទចេញប្រយុទ្ធសម្រេចការទ្វារបានបើកហើយកងតបឈូកំពុងតែសម្រុកចេញមកសម្ដៅរកកងតបយើងល្អណាស់ទីបំផុតចេញមកហើយហ៎សុនអូពេលនេះកងតបឈូចេញមកហើយបន្ទាប់មកគឺយើងចាំតែមើលលោកទីតបកណ្ដាលដកថយបញ្ឆោតសត្រូវឲ្យចូលមករួចហើយឡំព័ទ្ធទាំងសងខាងចាំកំចាត់តាមក្រោយទៀតជួយទៅពួកយើងដកថយសុនអ៊ូសុនអ៊ូយើងប្រាឈ្មោះរបស់អាយបិជាអ៊ូជីវនោះគឺដោយសារតែយើងតច្រកខ្ញុំក៏ដឹងថាឯងនឹកឃើញជួបបាយមួយនេះដែរយើងព្រមតែដឹងទៀតថាឯងប្រកាសជាមិនធ្វើអញ្ចឹងទេដូច្នេះហើយបានជាយើងសម្រេចចិត្តធ្វើជំនួសឯងយើងត្រូវតែវាយយកទីតាំងប៉ោជីនៅបានឆាប់ម្យ៉ាងទៀតយើងគ្មានជម្រើសទេរឿងនេះទុកថាខ្ញុំជពាក់ឯងមួយទៅចុះសុនអ៊ូឯងពីនេះខ្ញុំតាមចិត្តចុះខ្ញុំអត់បន្ទោសលោកទីគឺបន្ទោសខ្លួនឯងដែលគ្មានមជ្ឈបាយល្អដើម្បីមកឆោតអ៊ូជីវឲ្យចេញមកពួកយើងដកថយបាទសំទូប្រងកងតបរបស់យើងបានទទួលជោគជ័យទាំងស្រុងកងតបឈូស្លាប់នឹងរបួសច្រើនណាស់អូជីវនាំកងតបដកថយទៅហើយល្អណាស់លោកបេតបសុនអ៊ូចាត់ការបានល្អមើលទៅស្រុកប៉ជីនឹងស្ថិតក្នុងដៃរបស់យើងមិនខាតទូបង្គំមិនយល់អញ្ចឹងទេស្រុកប៉ជីការពាររងមមបើសិនជាអ៊ូជីមិនព្រមទៅណាឆ្ងាយនោះដល់ពេលនោះយើងត្រូវពឹងលោកមេតបសុនអ៊ូដើម្បីជួយដោះស្រាយយើងទៀតលោកមេតបហ្វូកែនិយាយត្រូវណាស់ខ្ញុំបានបញ្ជាអិនប៉នាំតបទៅឆ្មក់ប៉ជីហើយពេលដែលកងតបឈូតត្រឡប់ទៅវិញនៅលើកំពង់ផែប្រកាសជាមើលឃើញទុំជាតិប្រទេសអ៊ូលោកមេតបសុនអ៊ូគិតគូបាត់វែងឆ្ងាយណាស់អាមេរិកាសំទូលប្រងលោកមេតបអ៊ីនប៉បានវាយចូលទីតាំងប៉ជីទាំងស្រុងអ៊ូជីវណានវ៉ាកំពុងតែនាំកងតបទៅរីកធានីហើយល្អណាស់ចេញបញ្ជាទៅដេញតាមពីក្រោយតាមចាត់ការកងតបឈូឲ្យបានទាំងស្រុងក្រាមទូលអេឈប់សិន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 អេពួកយើងឡើងទៅឡើងទៅពួកយើងចាំតែទូករត់ទូឡើងឡើងទូឡើងទូទៅពួកយើងឈប់សិនឲ្យយើងមិនបានទេត្រឡប់មកវិញត្រឡប់មកវិញមកវិញមិនបានទេមកវិញទេគេស្មោះទៅអេឡើងឡើងទូឡើងទូឡើងទូឡើងទៅលឿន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 កុំទៅអីកុំទៅអីទៅអ៊ូជីវអ៊ូជីវអ៊ូជីវឆាប់មកវិញអ៊ូជីវឡើងឡើងលឿនអញ្ចឹងចាប់ដល់ពេកចឹងទុកទៅចឹងទុកអញ្ចឹងអញ្ចឹងអលឿនអលឿនមកវិញចាប់ដល់ចាប់ដល់អញ្ចឹងចាប់ដល់ចាប់ដល់អញ្ចឹងអញ្ចឹងចឹងទុកទៅចឹងទុកទៅលឿនឡើងឡើងចឹងទុកទៅអលឿនអលឿនឡើងទៅឡើងទៅមកវិញត្រឡប់មកវិញមកវិញអ
អញចាំនាំខ្ញុំឡើងទេឡើងអស់ត្រឡប់មកវិញឡើងទុកទៅទៅវិញទៅវិញជាមួយគ្នាឲ្យឆាប់ឡើងចុះមកចុះមកចុះមកនាំគ្នាទៅវិញទៅទៅវិញទៅនាំគ្នាទៅវិញទៅវិញនាំគ្នាទៅវិញតាតាតាលឿនឡើងលឿនឡើងទៅអូជីវលោកធ្វើស្អីដឹកនាំគ្នាទៅវិញទៅវិញឆាប់ឡើងទៅវិញឆាប់ឡើងឲ្យលឿនទៅទៅឲ្យលឿនឡើងកងតបអ៊ូនឹងវាយសម្រុកមកទីនេះហេតុអីក៏មិនឲ្យយើងឆ្លង